ថ្ងៃនេះធ្វើដំណើរទៅលេងកពតឡើងពីព្រឹកហើយនេះគឺចូលមកដល់ទឹកដីកពតហើយហើយកពតវាចាប់ដើមចុះត្រជាក់អញ្ចឹងថ្ងៃហ្នឹងធ្វើប្លុកមួយទុកឲ្យអាប្លុកចយកូនខ្ញុំវាមើលអាប្លុកចយវាបានតែលេងកពតតាំងពីអាយុ4ខែអញ្ចឹងណាហើយនេះយើងទំចូលមកដល់ផ្សារសាមគ្គីខេត្តកពតនេះហើយមកដល់មានគ្រឿងសមុទ្រមានអីច្រើនណាទិញក្តាមទិញអីចឹងទៅយកទុកធ្វើម្ហូបហូបនៅកន្លែងដើរលេងអញ្ចឹងណាហើយពីសតកូនខ្ញុំនេះដើរផ្សារគេមើលមុខគ្រប់គ្នាគេក៏ ញាក់ផ្អើលគ្រប់គ្នាដោយសារវាពណ៌ធ្លាក់ធំពេកអញ្ចឹងណាហើយអឺមកដល់កន្លែងនេះយើងមាននំមានអីនេះជាអាហារពេញចិត្តរបស់ប្រពន្ធខ្ញុំគឺគាត់មកឲ្យតែមកដល់ហ្នឹងគឺមិនដែលចោលអាបាយធៀបនំអាកោនំគោនំអីហ្នឹងនេះយើងក៏បន្តដំណើរទៅលេងទឹកឈូទៀតចឹងណាហើយមកដល់ទឹកឈូគឺត្រជាក់មែនតើហ្មងគឺដោយសារមានព្រៃមានអីចឹងណាហើយទឹកវាត្រជាក់ហើយអាកាសធាតុនៅកន្លែងហ្នឹងវាល្អហើយស្ងប់ស្ងាត់ជាងយើងទៅកន្លែងផ្សេងអញ្ចឹងបើយើងចង់មកលេងស្ងប់ស្ងាត់មួយទឹកមួយអីត្រជាក់អីយើងអាចមកលេងនៅទឹកឈូចឹងណាហើយអារាំងសីកូនខ្ញុំវាចូលចិត្តលេងទឹកអញ្ចឹងមកទឹកឈូនេះវាត្រាំទឹកលេងឲ្យបានអញ្ចឹងណាហើយខ្ញុំក៏ចូលចិត្តទឹកដែរបើនិយាយចំទៅវាមិនខុសពីមច្ឆាទេត្រឹមចូលចិត្តទឹកហ៎ កឈូអស់ទឹកឯហ្នឹងគោកឯហ្នឹងពិសតអើយបានមកបើនៅទឹកឈូហ្នឹងហៀលខ្លះហ៎កូនហ៎ នេះយើងចេញពីទឹកឈូមកវិញក៏ទៅដល់កន្លែងសេះសមុទ្រយើងមកទីរួមខេត្តវិញអញ្ចឹងណាយើងមកលេងសេះសមុទ្រហើយអឺបន្ទាប់មកយើងក៏ទៅកន្លែងគេញកន្លែងគេអញ្ចឹងណាសេះសមុទ្រយើងក៏ជីកាត់សិនទេតិចទៀតយើងទៅកន្លែងគេងសិនដោយសាររៀងល្ងាចដែរហើយអញ្ចឹងទៅងួយទឹកងួយអីដើម្បីធៀមដើរលេងហូបអីយប់ទៀតអញ្ចឹងណា អត់ស្មៅថ្ងៃលិចបាំងពពកមើលមិនឃើញទេ នេះកោះស្មៅដែលគេទៅចាក់ថ្មីអញ្ចឹងណានេះកោះស្មៅហ្នឹងបើយើងមកលេងពេលល្ងាចសប្បាយត្រជាក់ហើយវាមើលទៅថ្ងៃលិចគោងភ្នំជាមួយភ្នំបូកគោអញ្ចឹងណាហើយកន្លែងហ្នឹងឲ្យតែមកក៏ដែរម្លងដែរមកមកអាកពតចិត្ត100ដងគឺមកហ្នឹងរហូតអញ្ចឹងណាហើយអញ្ចឹងលើកទី1ដែលមកកពតហើយបានធ្វើវីដេអូទុកទុកឲ្យកូនមើលអញ្ចឹងណាមិនមែនធ្វើទុកដើម្បីឲ្យគេមើលល្បីអីទេអានេះគាត់ធ្វើទុកឲ្យកូនមើលថ្ងៃក្រោយថាកូនបានមកដល់កពតតាំងពីតូចអីចឹងណា អីមកអេកង៉ែខ្ញុំធំហ៎វ៉ៃអេអូមកកង៉ែកង៉ែញ៉ាំស៊ុបហ៎អេ ហើយបន្ទាប់ពីញ៉ាំអីរួចពួកខ្ញុំក៏ត្រឡប់មកលេងកន្លែងសេះសមុទ្រវិញអញ្ចឹងណាហើយអានេះយើងធ្វើដំណើរមកដល់សេះសមុទ្រហើយបន្ទាប់ពីមកដល់សេះសមុទ្រខ្ញុំក៏បន្តឲ្យពួកក្មេងៗកូនខ្ញុំអីហ្នឹងគាត់ចុះលេងមើលយកបរិយាកាសយកអីទៅជាក់ស្រួលនៅកន្លែងសេះសមុទ្រអីហ្នឹងតិចអញ្ចឹងណាមុននឹងយើងបន្តទៅគេងនៅ កំពូលទៀតហើយតែមកជាអាងាស្អីហើយកូនទាមួយទឹងនេះ ហើយនៅកន្លែងខ្ញុំគេនេះគឺគេមានអាងទឹកនៅលើដបូលអាគារគេចឹងណាហើយវាសំពីអាកាសធាតុត្រជាក់ហងវាត្រជាក់មែនតើហ្មងធ្វើឲ្យខ្ញុំនឹងអត់ចង់ហ៊ានចុះទឹកចឹងណាវាត្រជាក់លងាខ្លាំងពេកទឹកត្រជាក់ដូចទឹកកកហើយប៉ុន្តែកូនខ្ញុំចូលចិត្តណាទាចុះតែងូតទឹករហូតត្រជាក់ប៉ុណ្ណាក៏អត់ខ្លាចដែរចូលទៅចូលចិត្តទាទៅចុះរហូតហ្នឹងហើយឪនេះលងាចង់ញាក់ ហើយអានេះមកមើល view ទេសភាពពេលព្រឹកព្រលឹមវិញម្ដងនេះខ្ទង់ម៉ោង5កន្លះម៉ោង6គឺមានន័យថាទេសភាពហ្នឹងគឺស្អាតមែនតែនគឺយើងមើលទៅភ្នំអានេះគេហៅភ្នំបូកគោយើងហ្នឹងហើយនីលកាយើងមើលពីថាគារទៅវាឃើញស្អាតដោយសារវាអឺអត់មានប្រអាប់មានព្រិលអីចឹងណាចឹងមើលទៅឃើញស្អាតមែនតែនហើយអឺខ្ញុំក្រោករៀបនឹងដើរហាត់ប្រាណហ្នឹងកូនខ្ញុំវានៅគេងនៅឡើយទេហើយខ្ញុំក៏នៅចាំតិចទៅដល់ពេលគាត់ភ្ញាក់ខ្ញុំយកគាត់ហ្នឹងទៅដើរហាត់ប្រាណមួយខ្ញុំគឺរាំងសី តែហាត់ប្រាណទាំងព្រឹក កូនតូចទៅឲ្យម៉ាក់នៅមើលហើយកូនខ្ញុំនេះដើរហាត់ប្រាណ អត់ខ្លាចតិចអត់ខ្លាចល្ងាទេគឺដើរហាត់ប្រាណមានអ្នកប៉ាមកដល់សេះសមុទ្រនេះដោយសារវាចិត្តកន្លែងគេងដែរអញ្ចឹងដើរមកបន្តិចមកដល់សេះសមុទ្រវិញអញ្ចឹងណាហើយទីហាត់ប្រាណមិនតែឲ្យប៉ាពោ ប្រាន ប៉ាពោចង់ដាក់ចកេះដើរហាត់ប្រាណពោកូនផងហាត់ប្រាណផងកូនក៏ទៅនៅលើចកេះអញ្ចឹងណា ហាត់ប្រានកន្លែង តែអីទេទ្រាំទីដោយសារកូនយើងមិនមែនកូនគេទេអញ្ចឹងចេះតែពោទៅបើកូនគេយើងបោះចោល ចុះងន់ណាអាណាហាត់ប្រាណឲ្យឪពោហ៎ញ៉ៅស្មាតែក្លៀងពីលើមេឃសេះបាញ់ទឹកសោះទៅជាអត់កើអូយជាខ្លាំងណាស់ ក្រោយពីហាត់ប្រាណមកវិញកូនទាហែលទឹកទៀតគឺថាដំណើរកំសាន្តនេះគឺហែលតែទឹកសុទ្ធហ្មងគឺកូនខ្ញុំចូលចិត្តទឹកខ្លាំងណាស់គឺឲ្យតែឃើញទឹកគឺមិនបានទេគឺទាតែរហូតហ្នឹងឲ្យដូចមួយឆាយហ្នឹង នេះយើងក៏បន្តដំណើរមកកែបមកស្រូបក្លិនមកអាំងអញ្ចឹងណាហើយយើងទៅមើលឆ្នេរកែប ហើយ ឆ្នេរកែបប៉ុន្តែវាអត់មានអីចាប់អារម្មណ៍ក៏បន្តទៅដល់ឆ្នេរអង្កោលឆ្នេរអង្កោលវាមានដើមដូងមានអីស្អាតអញ្ចឹងណាសំណុកយើងមើលទេសភាពអីហើយវាយើងស្ងប់ស្ងាត់អត់សូវមានខ្យល់ អ អញ្ចឹងមកលេងឆ្នេរអង្កោលទៅវាស្ងប់ស្ងាត់មួយយ៉ាងដែលយើងអ្នកដែលចូលចិត្តអាប៉ះបរិយាកាសស្ងប់ស្ងាត់អញ្ចឹង ហើយ ណា អឺមាន trail ហើយមាន មិនមកសមុទ្រ ហើយ ទៅមុខ ពិសានៅលើដៃហើយ នៅមកសមុទ្រឲ្យទៅមុខចឹងហើយទៅញៀវពីគេង jellyfish នៅពីគេងទៅមុខចឹងហ៎ អឺហុកហើយមានហុកអស់ហើយ ហើយដើរលេង2 3ថ្ងៃអស់លុយអានេះជាអាហារចុងក្រោយរបស់ អាហារចុងក្រោយ ពួកខ្ញុំហើយ ពួកខ្ញុំ